Cha xin trình sư một đầu tiên. ចាស់ផ្ញើបទនេះជូនដល់ទស្សនិកជនដែលទស្សនានៅទីនេះក៏ដូចជានៅតាមគេហដ្ឋានជូនពរត្រឡប់ទៅគេហដ្ឋានវិញប្រកបដោយសុវត្ថិភាពទាំងអស់គ្នាអរគុណដល់ស្ថានីយ៍ទូរទស្សន៍ស៊ីធីអិនដែលបានផ្តល់ជាកិត្តិយសដល់រូបនាងខ្ញុំរៀងរាល់កម្មវិធីចាស់អរគុណជម្រាបលាបាទសូមអរគុណសូមអនុញ្ញាតសម្រាប់បន្តិចសិនបាទ